how about personal brand? We can build over personal brand same as the company or whatever. Definitely, branding doesn't confine to a company, to a product, or to a service. ពិតណាស់ការកសាងគេឈ្មោះឬជាហៅវាមិនខុសគ្នាទេទាំងក្រុមហ៊ុនទាំងបុគ្គលទាំងផលិតផលនិងសេវាកម្មការកសាងគេឈ្មោះឬជាហៅនេះរាប់បញ្ចូលទាំងបុគ្គលម្នាក់ៗផងដែរយើងកសាងគេឈ្មោះផ្ទាល់ខ្លួនដើម្បីទំនាក់ទំនងជាមួយអ្នកពាក់ព័ន្ធដូចជាដៃគូអាជីវកម្មអតិថិជនជាមួយមិត្តភ័ក្តិនិងជាមួយសមាជិកគ្រួសារផងដែរយើងចង់បង្ហាញនៅគុណតម្លៃអ្វីដែលខ្លួនយើងមានជំនឿចិត្តអកប្បកិរិយាការនិយាយស្ដីទំនាក់ទំនងជាមួយអ្នកដទៃសូម្បីតែរបៀបបរិភោគអាហារវាជាប់ពាក់ព័ន្ធទៅនឹងការកសាងកេរ្តិ៍ឈ្មោះបុគ្គលនោះដែរយើងចង់បង្កើតនៅអារម្មណ៍ដែលអ្នកដទៃទទួលបានពីយើងនិងការបង្កើតបុគ្គលិកលក្ខណៈល្អដែលមានភាពទាក់ទាញពីអ្នកដទៃខ្ញុំបាទក៏ជាគ្រូបង្វឹកម្នាក់ក្នុងការកសាងកេរ្តិ៍ឈ្មោះបុគ្គលផងដែរដូច្នេះខ្ញុំមានកេរ្តិ៍ឈ្មោះផ្ទាល់ខ្លួនខ្ញុំដែរខ្ញុំជឿជាក់ទៅនឹងគុណតម្លៃនៃភាពស្មោះត្រង់ខ្ញុំនឹងធ្វើនៅអ្វីដែលខ្ញុំបានសន្យានេះគឺជាចំណែកមួយនៃការកសាងកេរ្តិ៍ឈ្មោះបុគ្គល I believe in what I say I do and what I say I do must be in harmony. This is part and parcel of personal brand. អរគុណបាទមានន័យថាការកសាងកេរ្តិ៍ឈ្មោះក្រុមហ៊ុនជាមួយនឹងកសាងកេរ្តិ៍ឈ្មោះផ្ទាល់ខ្លួនបុគ្គលម្នាក់ៗហ្នឹងក៏វាមិនខុសគ្នាប្រហែលដែរអញ្ចឹងខ្ញុំដូចជាមានពាក្យលោកនិយាយភាសាមិញថាកសាងកេរ្តិ៍ឈ្មោះល្អហ្នឹងវាធ្វើឲ្យតាក់ទងតាំងពីការដេកដើរឈរអង្គុយរបៀបបបហូបចុកដើម្បីធ្វើឲ្យមានការទំនាក់ទំនងជាមួយនឹងអ្នកពាក់ព័ន្ធដែលត្រូវទំនាក់ទំនងយើងហ្នឹងឲ្យបានល្អឲ្យគេទទួលស្គាល់ដើម្បីឲ្យមានភាពជឿជាក់ពីអ្នកដែលយើងត្រូវទំនាក់ទំនងអញ្ចឹងវាចូលនឹងពាក្យមួយទៀតគេហៅថាអិយាបថរបស់បុគ្គលឬក៏អិយាបថរបស់មនុស្សនឹងមិញលោកបានមានភាសាអញ្ចឹងខ្ញុំចង់បញ្យល់ដែរអញ្ចឹងអិយាបថនឹងយ៉ាងម៉េចធ្វើយ៉ាងអិយាបថល្មិចដើម្បីឲ្យយើងមានគេឈ្មោះល្អ Just now you talking about individual brand personal brand and you also said personal brand that relate the way you speak, yes. the way act, yes. the way eat, yes. and the way to communicate. Yes. So when I hear about this, I remember the word attitude. Attitude. The attitude. Yes. Is that related to the attitude, or what is the attitude that to build over personal brand? Well, attitude is everything. Positive attitude is everything. It communicates about you. អរិយាបថគឺជាអ្វីគ្រប់យ៉ាងអរិយាបថវិជ្ជមានគឺធ្វើឲ្យទទួលបាននៅអ្វីគ្រប់យ៉ាងវាមានទំនាក់ទំនងទៅនឹងខ្លួនអ្នកផ្ទាល់មិត្តភ័ក្តិនៅជុំវិញខ្លួនអ្នកអាចមើលឃើញអរិយាបថរបស់អ្នកឧទាហរណ៍ថានៅពេលដែលអ្នកនិយាយពីការកសាងកេរ្តិ៍ឈ្មោះបុគ្គលអ្នកមិនអាចនិយាយប្រាប់អ្នកដទៃថាអ្នកមិនអាចធ្វើបាននោះទេឬថាអ្នកគ្មានលទ្ធភាពនោះទេ You want to communicate to people that you have the ability, you have the knowledge. យើងប្រាប់ទៅមនុស្សគ្រប់គ្នាថាអ្នកមានលទ្ធភាពនិងមានចំណេះដឹងគ្រប់គ្រាន់គឺមានលទ្ធភាពក្នុងការបង្កើតនៅកេរ្តិ៍ឈ្មោះល្បីនិយាយជារួមការកសាងកេរ្តិ៍ឈ្មោះបុគ្គលសំខាន់គឺធ្វើឲ្យមានបុគ្គលិកលក្ខណៈល្អមានការតាក់ទាញពីមនុស្សគ្រប់ប្រភេទធ្វើឲ្យមនុស្សចង់អង្គុយជាមួយអ្នកហើយចង់និយាយជាមួយអ្នកស្ដាប់អ្នកនិងចែករំលែកគំនិតដល់អ្នកនេះហើយគឺជាការកសាងកេរ្តិ៍ឈ្មោះបុគ្គល People who want to share their ideas, people who feel comfortable about you. This is what personal branding will lead to. បាទអញ្ចឹងតើវាមានការតាក់ទងឬក៏វាមានទំនាក់ទំនងនេះយ៉ាងម៉េចដែររវាងការកសាងកេរ្តិ៍ឈ្មោះផ្ទាល់ខ្លួនក៏ដូចជាអិយាបថល្អឬក៏អិយាបថដែលធ្វើឲ្យមានកេរ្តិ៍ឈ្មោះល្អហ្នឹង What is the relationship between attitude and personal brand? I think attitude is about one's personality, how one thinks and how one behaves. That of course impact on our brand.
អរិយាប័ត្រគឺជាបុគ្គលិកលក្ខណៈមួយជារបៀបដែលយើងគិតនិងរបៀបដែលយើងធ្វើឧទាហរណ៍ថាខ្ញុំមានកេរ្តិ៍ឈ្មោះល្អខ្ញុំគិតវិជ្ជមាននៅអ្វីគ្រប់យ៉ាងគឺខ្ញុំមិននិយាយថាទេនិងនិយាយថាគ្មានលទ្ធភាពនោះទេបើអ្នកនិយាយថាអញ្ចឹងហើយអរិយាប័ត្រជាក់ស្ដែងរបស់អ្នកផ្ទុយពីនោះគឺមានន័យថាអ្នកមិនមានកេរ្តិ៍ឈ្មោះឬជាហៅពិតប្រាកដនោះទេបើនិយាយជារួមឈ្មោះគឺគុណតម្លៃជាការយល់ឃើញក្នុងចិត្តគឺជារបៀបនៃអតិថិជនឲ្យតម្លៃទៅលើផលិតផលសេវាកម្មក្រុមហ៊ុនរួមទាំងការឲ្យតម្លៃមកលើរូបខ្ញុំនិងការឲ្យតម្លៃទៅលើរូបអ្នក Branding is about how people see your product, how they see your company, how they see your service, and how they see about me and you. អញ្ចឹងខ្ញុំសូមសួរលោកបន្តទៀតថាតើកសាងគេឈ្មោះនឹងល្អនឹងទាំងក្រុមហ៊ុនទាំងបុគ្គលនឹងវាមានសារៈប្រយោជន៍អ្វីសម្រាប់ក្រុមហ៊ុនឬក៏វាធ្វើឲ្យក្រុមហ៊ុននឹងរកស៊ីចំណេញបានច្រើនជាងមុនឬក៏ធ្វើឲ្យបុគ្គលម្នាក់នឹងមានឱកាសឬក៏ធូរធារជីវភាពធូរធារជាងមុនយ៉ាងម៉េចដែរ It applies to all. A successful brand attracts. That's very important. And what makes it ខ្ញុំគិតថាវាបានទាំងព្រមនៅពេលដែលម៉ាកជាហៅទទួលបានជោគជ័យហើយវានឹងតាក់ទាញអតិថិជនហើយអ្វីដែលធ្វើឲ្យមានការតាក់ទាញពីអតិថិជននោះងាយស្រួលទេគឺបទពិសោធន៍ដែលអតិថិជនទទួលបានពីម៉ាកជាហៅនោះអតិពលនៃគេឈ្មោះម៉ាកជាហៅនេះមានន័យថាអតិថិជនទទួលបានបទពិសោធន៍ពីក្រុមហ៊ុនអ្នកឬខ្លួនអ្នកផ្ទាល់នៅពេលគេអង្គុយជាមួយអ្នកតែគេគិតពីអ្នកយ៉ាងដូចម្ដេចតែគេមានអារម្មណ៍ថាស្រួលនិយាយគ្នាឬក៏ទទួលអារម្មណ៍ថាអ្នកជាមនុស្សវារឹកឬក៏មានអារម្មណ៍ថាអ្នកដូចជាមានភាពស្និទ្ធស្នាលឬក៏មានអារម្មណ៍ថាអ្នកមិនចង់ជួយចែករំលែកចំណេះដឹងនេះហើយជាបទពិសោធន៍ដែលគេទទួលបានពីអ្នកហើយវាដូចគ្នាទៅនឹងផលិតផលដែរឧទាហរណ៍ថាអ្នកមានភោជនីយដ្ឋានមួយដែលមានម្ហូបសុទ្ធតែឆ្ងាញ់ប៉ុន្តែអ្នកបម្រើគម្រោះគម្រើយកន្លែងកខ្វក់មិនសម្អាតទោះបីជាម្ហូបឆ្ងាញ់ក៏ដោយបន្ទាប់ពីអតិថិជនទទួលបទពិសោធន៍នេះគេនឹងនិយាយថាទេគេឈ្មោះឬយីហោមួយល្បីទៅបានលុះត្រាតែអ្វីត្រូវតែមានភាពច្បាស់លាស់គ្រប់អិរិយាបថទាំងអស់រាប់បញ្ចូលទាំងអិរិយាបថផ្ទាល់ខ្លួនអ្នកផងដែរឧទាហរណ៍ថាខ្ញុំសន្យានឹងទៅជួបអ្នកនៅផាកកាហ្វេម៉ោង 9 ព្រឹកប៉ុន្តែខ្ញុំមិនបានទៅតាមការណាត់ជួបវិញនេះវាធ្វើឲ្យប៉ះពាល់ដល់គេឈ្មោះមួយល្បីទៅបានលុះត្រាតែគោរពបាននៅការសន្យាបើអ្នកសន្យាថាធ្វើផលិតផលមួយឲ្យមានគុណភាពអ្នកត្រូវតែធ្វើវាឲ្យបានបើអ្នកចង់ធ្វើសេវាកម្មរបស់អ្នកឲ្យមានគុណភាពអ្នកត្រូវតែបំពេញតាមការសន្យាគេឈ្មោះបុគ្គលក៏ដូចគ្នាដែរបើសន្យាគ្នាហើយថាជួបគ្នានៅពេលជាក់លាក់ណាមួយបើទោះបីជាមានភ្លៀងរន្ទះយ៉ាងណាក៏ដោយក៏ខ្ញុំត្រូវតែទៅដល់ទីនោះតាមការសន្យាដែរខ្ញុំមិនអាចនិយាយថាសំទោសដោយសារមេឃភ្លៀងបានទេបើដូច្នេះវាផ្ទុយទៅនឹងអ្វីដែលជាគោលដៅកសាងកេរ្តិ៍ឈ្មោះរបស់យើងហើយ I should be there. I cannot say sorry it's raining. Then it's not in harmony with the brand that you are projecting. បាទនេះគឺជារឿងមួយដែលយើងពេលខ្លះយើងមិនគិតមិនដល់បាទគិតមិនដល់ហើយយើងក៏មិនបានយល់ដឹងដល់យើងពិភាក្សាគ្នាស៊ីជម្រៅទៅបានយើងដឹងថាអូការកសាងគេឈ្មោះទាំងក្រុមហ៊ុនទាំងបុគ្គលនេះវាតាក់ទងទៅតាំងពីពេលវេលាតាំងពីការណាត់ជួបនិយាយពីអិយាប័ត្រក្នុងការឆ្លើយឆ្លងគ្នាទៅវិញទៅមក Most of the people maybe they do not consider about that yet. I think after we discussion we will see what is the some part that small part combined together to make people have good brand, personal brand. Yes, I think what is important is when you do small things well. បាទខ្ញុំគិតថានៅពេលដែលអ្នកធ្វើរឿងតូចបានគេនឹងទុកចិត្តអ្នកហើយប្រគល់ការងារកាន់តែធំឲ្យអ្នកធ្វើនេះគឺជាផ្នែកមួយនៃការកសាងកេរ្តិ៍ឈ្មោះបុគ្គលដែលយើងត្រូវតែចងចាំនេះគឺជាមូលដ្ឋានគ្រឹះបើយើងធ្វើកិច្ចការតូចបានការងារធំនឹងមកហើយ
លុយនឹងហូរចូលមកដែរយោបល់របស់ខ្ញុំគឺកុំគិតដុល្លារនៅក្នុងភ្នែកខ្លាំងពេកគឺត្រូវផ្ដោតទៅលើការបម្រើអតិថិជនរបស់អ្នកឲ្យសប្បាយចិត្តនៅពេលនោះលុយនឹងហូរចូលមកតាមក្រោយ Happiness first and money will follow you បាទលុយនឹងហូរមកតាមក្រោយ money will follow yes បាទអរគុណលោក Phillip ដែលបានចែកចម្លែកនៅចំណេះដឹងផ្ទាល់ខ្លួនដែលនាំបាទចំណេះនេះនាំមកពីតាំងពីប្រទេសសិង្ហបុរីមកដល់ស្រុកខ្មែរដើម្បីបញ្ចែកចម្លែកនៅកម្ពុជាបាទតើនៅចុងក្រោយនេះយើងនៅសល់ពេលវេលា5នាទីទៀតបាទខ្ញុំចង់ឲ្យលោក Phillip បញ្ចេញឲ្យអស់នៅអ្វីដែលជាសមត្ថភាពពិតនៅក្នុងខ្លួនរបស់លោក Phillip ដើម្បីចែកចម្លែកទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរដែលលោកបានស្ដាប់បានទស្សนาនៅកម្មវិធីនេះ Yes thank you for your share thank you experience that you brought from Singapore to Cambodia thank you and we have time 5 minutes more yes want you to share more 5 minutes that what you not yet get out from your inside so please to share more 5 minutes what you not yet mention what keep very deep in your heart to the Cambodian people to the public that they are watch CNC TV to my Cambodian brothers and sisters in business and aspiring entrepreneurs ខ្ញុំសូមនិយាយទៅកាន់បងប្អូនប្រុសស្រីទាំងអស់ដែលកំពុងធ្វើជំនួញនិងសហគ្រិនទាំងអស់នៅកម្ពុជាអ្វីដែលយើងត្រូវធ្វើលើសពីអ្វីដែលយើងកំពុងមានគឺត្រូវនាំយកកេរ្តិ៍ឈ្មោះឬម៉ាកយីហោរបស់កម្ពុជាទៅកាន់ទីផ្សារក្នុងតំបន់និងពិភពលោកទាំងមូលខ្ញុំនិយាយដូចនេះព្រោះកាលពីមុនសិង្ហបុរីក៏មិនខុសពីកម្ពុជាទេប៉ុន្តែយើងមានជំនឿទៅលើអ្វីដែលយើងកំពុងធ្វើហើយយើងមានជំនឿនៅអ្វីដែលយើងបានមើលឃើញហើយខ្ញុំមានជំនឿថាផ្នែកជំនួយនៅកម្ពុជានឹងមានការលូតលាស់ប្រសិនបើយើងធ្វើទីផ្សារបានត្រឹមត្រូវនិងមានផ្នត់គំនិតសកលហើយដឹងពីរបៀបប្រឡូកចូលទៅជាមួយក្រុមហ៊ុនល្បីៗដែលទទួលបានជោគជ័យនៅក្នុងសេដ្ឋកិច្ចពិភពលោកឥឡូវខ្ញុំបានមើលឃើញកម្ពុជារីកចម្រើនខ្លាំងហើយខ្ញុំជឿជាក់ថានៅក្នុងឆាកជីវិតរបស់ខ្ញុំនឹងឃើញក្រុមហ៊ុនរបស់ប្រទេសកម្ពុជាដើរតួនាទីសំខាន់នៅក្នុងទីផ្សារតំបន់និងពិភពលោក Cambodian companies being major players in the regional and global market បាទអរគុណលោក Phillip ដែលបានចូលរួមចែករំលែកនៅចំណេះដឹងផ្ទាល់ខ្លួនសម្រាប់គេហៅថាបង្កើននៅឱកាសវិនិយោគក៏ដូចជាបង្កើននៅគុណភាពជីវិតរបស់ប្រជាពលរដ្ឋកម្ពុជាតាមរយៈចំណេះដឹងដែលទទួលបានពីការទស្សនានិងការស្ដាប់នៅក្នុងកម្មវិធីពិភាក្សាធុរកិច្ចរបស់យើងខ្ញុំហើយសូមអរគុណជាថ្មីហើយក៏សូមអរគុណចំពោះទស្សនិកជនដែលកំពុងតែតាមដានទស្សនាតាមកញ្ចក់ទូរទស្សន៍ CNC ហើយនឹងយើងនឹងជួបគ្នានៅសប្តាហ៍ក្រោយនៅវេលាម៉ោង 9:30 នាទីដល់ម៉ោង 10:30 នាទីនៅថ្ងៃអាទិត្យសប្តាហ៍ក្រោយជាបន្តទៀតសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយនឹងលោក Phillip បាទសូមជម្រាបលាតែប៉ុណ្ណេះ